ជាមួយភូមិអត់និយាយច្រើនទេហើយក៏អត់ចោះចាប់ពាត់នំហត់អញប្លង់កំតិចដីឆៅអញ្ចឹងបានសៀមបាត់មុតបាត់កដោយកញ្ចុកនៅក្នុងហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយទីហ៊ានមីយ៉ាន់ម៉ានិងកងកម្លាំងឆ្មាព្រំដែន BGS បានបើកប្រតិបត្តិការបំផ្ទុះអគារកម្ពស់12ជាន់មួយនៅក្នុងទីក្រុងស្វាកូកូដោយបំផ្លាញមជ្ឈមណ្ឌល scam online មួយនៅក្នុងខេត្តម៉ៃយ៉ាវ៉ាឌីនៅម៉ាស៊ើតរដ្ឋាភិបាលចិនបានបញ្ជូនយន្តហោះមួយគ្រឿងទៅយកជនឆោបោកជនជាតិចិនទាំងនោះត្រឡប់ទៅវិញដើម្បីបន្តប្រតិបត្តិការរបស់ពួកគេការវាយប្រហារមានពីរច្រកមួយគឺរដ្ឋាភិបាលភូមាជាមួយនឹងកងឧទាមបំបែករដ្ឋនិងការប្រយុទ្ធមួយទៀតគឺរដ្ឋាភិបាលវាយកំទេចជំរំឆោបោកអនឡាញនៅភូមាឡើងដល់ស្នឹមហើយដែលមានជនបរទេសរាប់ម៉ឺននាក់ជាបណ្ដាញឆោបោកក្នុងនោះក៏មានជនជាតិសៀមរាប់រយនាក់ផងដែរដល់ពេលគេចាប់បានក៏ធ្វើខ្លួនជាជនរងគ្រោះទៅវិញតែពួកសៀមនឹងហើយដែលជាជនដៃដល់ក្នុងការឆោបោកជួញដូរមនុស្សដោយប្រទេសសៀមច្រកប្រលានយន្តហោះជាមណ្ឌលកណ្ដាលរួចឆ្លងកាត់ព្រំដែនដែលមានមន្ត្រីសៀមជាបណ្ដាញលបួងមនុស្សទៅលក់នៅជំរំឆោបោកភូមាក្របដៃរដ្ឋាភិបាលភូមាប្រយុទ្ធគ្នាបានស្រោចស្រពលើភូមិប្រជាជនសៀមឆ្លងព្រំដែនដែលធ្វើឲ្យមានការបំផ្លាញផ្ទះសម្បែងអ្នកភូមិច្រើនខ្នងប្រជាជនរងរបួសនិងការជំលះសៀមមិនហ៊ានឡាំប៉ាប្តឹងបរទេសហើយក៏មិនចេញលិខិតឬនិយាយថ្កោលទោសភូមាដែរក្រៅពីអត់ធ្មត់តែប៉ុណ្ណោះ